ទទួលបានការជួបសម្ដែងសម្ណាជាមួយកងកម្លាំងបោះសម្អាតមីននៅស្រុកវិវែងខេត្តពោធិ៍សាត់ ឯកឧត្តមបពនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់សម្រួលកិច្ចការបញ្ជូនកងកម្លាំងចូលរួមបំពេញបេសកកម្មអសបអមដំណើរដែលឯកឧត្តមនាយដំស្នីសែមសុវណ្ណីអនុប្រធានទី២អាជ្ញាធរមីនអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពនិងគណៈប្រតិភូអមដំណើរបានអញ្ជើញជួបសំណេះសម្ណាជាមួយកងកម្លាំងបោះសម្អាតមីននិងយុ
សាឃុំប្រម៉ោយស្រុកវាលវែងនិងជួបសម្ដែងសម្ដាជាមួយប្រតិបត្តិករបស់សម្អាតមីននៃអង្គការ Hello Trust និងប្រជាពលរដ្ឋនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ក្នុងឱកាសនោះឯកឧត្តមអបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានមានប្រសាសន៍ពំនាំនៃការសាកសួរសុខទុក្ខនិងសេចក្តីនឹករលឹកពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានសម្ដែងនឹងការកោតសរសើរនិងអរគុណចំពោះសមិទ្ធផលនៃការបោះសម្អាតមីននិងកាក់សំណល់ពីសង្គ្រាមរបស់កងទ័ពយើងក្នុងក្របខ័ណ្ឌនៃការវឹកហាត់ត្រៀមចូលបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនិងកងកម្លាំង Hello Trust ឯកឧត្តមក៏បានរំលឹកពីការប្រុងប្រយ័ត្នចំពោះជំងឺ COVID-19 និងជូនពរសពសាធុការពរសម្រាប់ពេលសម្រាប់ជំនួសការជប់សម្រាប់បុណ្យចូលឆ្នាំថ្មីខាងមុខឯកឧត្តមអបនាយករដ្ឋមន្ត្រីបានប្រគល់អំណោយនិងថវិកាសម្ដេចតេជោនាយករដ្ឋមន្ត្រីជូនដល់កងកម្លាំងនិងប្រតិបត្តិការរបស់សម្អាតមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនិងប្រជាពលរដ្ឋដែលបានចូលរួមផងដែរទស្សនវិកជនជាទីគោរពព័ត៌មានជាបន្តទៅទៀតនេះទេសរដ្ឋមន្ត្រីឯកឧត្តមចោមប្រសិទ្ធចូលរួមកិច្ចប្រជុំកម្រិតខ្ពស់លើកទី11ស្ដីពីកិច្ចសហប្រតិបត្តិការវិស័យកម្មសិទ្ធិបញ្ញាន ៅក្នុងកលតិសៈដែលមានរោគឆ្លង COVID-19 ស្ថិតក្នុងស្ថានភាពប្រុងប្រយ័ត្ននៅឡើយកិច្ចប្រជុំកម្រិតខ្ពស់លើកទី11តាមប្រព័ន្ធអនឡាញស្ដីពីកិច្ចសហប្រតិបត្តិការវិស័យកម្មសិទ្ធិបញ្ញារវាងក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដឹកនាំដោយឯកឧត្តមគតិសិដ្ឋាបណ្ឌិតចំប្រសិទ្ធទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ជាមួយអង្គភាពកម្មសិទ្ធិបញ្ញានៃប្រទេសសង្ហបុរីដឹកនាំដោយលោកដារ៉ែនតាំងអតីតប្រធានអង្គភាពកម្មសិទ្ធិបញ្ញានៃប្រទេសសង្ហបុរីនិងលោកស្រីរេណាលីប្រធានអង្គភាពកម្មសិទ្ធិបញ្ញាសង្ហបុរីទើបតែងតាំងថ្មីត្រូវបានប្រារព្ធធ្វើឡើងនៅទីស្តីការក្រសួងនៅក្នុងជំនួបតាមប្រព័ន្ធអនឡាញនេះភាគីទាំងពីរបានសាទរនឹងវិដំឡៃខ្ពស់ចំពោះសមិទ្ធផលកិច្ចប្រជុំកម្រិតមន្ត្រីបច្ចេកទេសដែលបានរៀបចំធ្វើមុននេះបន្តិចជាពិសេសឯកឧត្តមគតិសិដ្ឋាបណ្ឌិតក៏បានអបអរសាទរដល់លោកដារ៉ែនតាំងដែលត្រូវបានបោះឆ្នោតជាប់ធ្វើជាអគ្គនាយកអង្គការកម្មសិទ្ធិបញ្ញាពិភពលោកដែលនឹងចូលកាន់តំណែងនាពេលខាងមុខនិងលោកស្រីរេណាលីប្រធានអង្គភាពកម្មសិទ្ធិបញ្ញាសង្ហបុរីទើបតែងតាំងថ្មីឯកឧត្តមគតិសិដ្ឋាបណ្ឌិតសង្ឃឹមយ៉ាងមុតមាំថាកិច្ចសហប្រតិបត្តិការវិស័យកម្មសិទ្ធិបញ្ញារវាងកម្ពុជានិងសង្ហបុរីនឹងបន្តវិវត្តរីកចម្រើនទៅមុខជាលំដាប់ជាស្ដែងក្រុមកិច្ចសហប្រតិបត្តិការរវាងក្រសួងនិងអង្គភាពកម្មសិទ្ធិបញ្ញាផែនការសកម្មភាពចំនួន5សម្រាប់ឆ្នាំ2019ត្រូវបានអនុវត្តបញ្ចប់ក្នុងនោះក្រសួងឧស្សាហកម្មបានទទួលការដាក់ពាក្យស្នើសុំប្រកាសនយបត្រតកកម្មចាប់តាំងពីឆ្នាំ2016ដល់ខែមិថុនាឆ្នាំ2020បានចំនួនសរុប62ប្រកាសនយបត្រតកកម្មក្នុងនោះក្រសួងបានចេញវិញ្ញាបនបត្របញ្ជាក់បានចំនួន54ប្រកាសប៉ុន្តែកំឡុងពេលនៃវិបត្តិជំងឺ COVID-19 នេះក្រសួងទទួលពាក្យស្នើសុំបានតែមួយប៉ុណ្ណោះចំណែកនៅ8ពាក្យស្នើសុំទៀតគឺបានអនុវត្តដូចតទៅគឺចំនួន3ពាក្យស្នើសុំកំពុងរង់ចាំការឆ្លើយតបពីអ្នកដាក់ពាក្យចំនួន4ប្រកាសនយបត្រតកកម្មតាក់ទងនឹងរបបកំហើញផ្នែកអសតត្រូវបានបដិសេធដោយសារស្ថិតនៅក្រៅតំបន់ការពារព្រោះបានកំណត់ដោយអង្គការពាណិជ្ជកម្មពិភពលោក WTO និងពាក្យស្នើសុំប្រកាសនយបត្រតកកម្មចំនួន1ច្បាប់ត្រូវបានដកចេញបន្ទាប់មកភាគីទាំងពីរបានពិភាក្សាលើរបៀបវារៈនៃកិច្ចប្រជុំសំខាន់ៗរួមមានដូចជាកម្មវិធីកសាងសមត្ថភាពមន្ត្រីនិងការត្រៀមរៀបចំកិច្ចប្រជុំមន្ត្រីបច្ចេកទេសនិងកិច្ចប្រជុំកម្រិតខ្ពស់លើកទី12នាពេលខាងមុខ
ដោយក្នុងរបៀបវិរៈនោះដៃគូសន្តានាកម្រិតខ្ពស់បានឯកភាពប្រទេសថាកិច្ចប្រជុំកម្រិតខ្ពស់លើកទី12ដែលក្រុងនឹងធ្វើនៅប្រទេសសង្ហបុរីនៅដើមឆ្នាំ2026សម្ពោធមកធ្វើនៅកម្ពុជាវិញក្នុងទីក្រុងសៀមរាបតាមការស្នើសុំរបស់ភាគីកម្ពុជាដើម្បីជាការអបអរសាទរចំពោះលោកស្រីប្រធានថ្មីក៏ដូចជាការជាប់ឆ្នោតជានាយកអង្គការរបស់លោកស្រីដារិនតាំងផងក្នុងកាលៈទេសៈដែលមិនមានការគម្រាមកំហែងពីមេរោគកូវីដ-19 ក្នុងនោះការបណ្ដុះបណ្ដាលមកពីមន្ត្រីជំនាញកម្ពុជាលើវិស័យកម្មសិទ្ធិបញ្ញាគួរត្រូវធ្វើតាមប្រព័ន្ធអនឡាញដោយមិនត្រូវរងចាំការផុតរលត់នៃជំងឺកូវីដ-19ឡើយ ទរទស្សនិកជនជាតិក្រុមអាដាមទេសរដ្ឋមន្ត្រីអូស្មាន់ហាសាន់អំពាវនាវឲ្យមានការប្រុងប្រយ័ត្ននិងអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាល ដើម្បីទប់ស្កាត់ឆ្លងជំងឺកូវីដ-19សម្រាប់បនរាជាហាជីនៅថ្ងៃទី31ខែកក្កដានេះឯកឧត្តមឧស្ម័នហាសាន់ទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសផ្ដល់បទសភាស្ដីពីសមិទ្ធផលដែលសម្រេចបាននាពេលកន្លងមករហូតដល់បច្ចុប្បន្ននិងផលប៉ះពាល់ដែលបណ្ដាលមកពីជំងឺកូវីដ-19 រួមជាមួយនឹងការអំពាវនាវឲ្យមានការប្រុងប្រយ័ត្ននិងអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងជំងឺនេះសម្រាប់ពិធីបុណ្យរ៉ូយ៉ាហាជីនៅថ្ងៃទី31ខែកក្កដាឆ្នាំ2020សម្រាប់កម្ពុជាជារៀងរាល់ឆ្នាំពិធីបុណ្យរ៉ូយ៉ាហាជីត្រូវបានប្រារព្ធធ្វើឡើងក្រោមការជួបជុំថ្វាយបង្គំនៅតាមវិហារសូរ៉ាទូទាំងប្រទេស ដោយឡែកឆ្នាំនេះដោយសារតែការរាតត្បាតនៃជំងឺកូវីដ-19ដែលតម្រូវឲ្យសាសនាអ៊ីស្លាមទាំងអស់ត្រូវអនុវត្តការថ្វាយបង្គំនៅតាមគេហដ្ឋានរៀងៗខ្លួនវិញតេតងនឹងពិធីបុណ្យរ៉ូយ៉ាហាជីដែលប្រារព្ធធ្វើនៅថ្ងៃនេះឯកឧត្តមទេសរដ្ឋមន្ត្រីបានបញ្ជាក់យ៉ាងដូចនេះថាចំពោះវិធានការដើម្បីទប់ស្កាត់នឹងការពារកូវីដ-19នេះគឺយើងបានអនុវត្តជាប្រចាំ មិនថាតែបុណ្យរយាជីទេសូម្បីតែកតាបកិច្ចទាំង5របស់សាសនាអ៊ីស្លាមទាំងអស់ដែលបរិបក្រុងមួយថ្ងៃ5ដងរួមទាំងថ្ងៃសុខដែលជាថ្ងៃជុំអាត់ដែលត្រូវថ្វាយគុំនៅតាមវិហារតាមភូមិនីមួយៗដែលយើងមានចំនួនប្រមាណជាង610ភូមិនោះគឺថាយើងបានផ្អាកជាម្ដងអាសន្នដើម្បីអនុវត្តនៅវិធានការរបស់ กระทรวงสุขาภิบาลได้รีรัฐาภิบาลยื่นบันดาลจดดับเบิลการเพียสวัสดิภาพดาวพิจิตรรอดยื่นจิตตุเตอร์เฮ้ยนี่คือเจตไงบนระยะหายใจได้สัตว์อิสลามมาตูเตียงพบโลกก็มีการถวายบังคมหนึ่งนะกับปัญไตได้ซาไตวิธีนาการระบบรีรัฐาภิบาลมันตอนดอกเจนอะไรคือยื่นในอนุวัตมันต่อโดยสมอยบอบอนสัตว์อิสลาม ទាំងអស់គ្នាគឺបារម្ភធ្វើនៅតាមផ្ទះរៀងៗខ្លួនព្រោះថាកតាបកិច្ចនេះគឺឲ្យរួមក្នុងករណីណាដែលពុំមានអ្វីដែលប៉ះពាល់ក៏ប៉ុន្តែនៅក្នុងពេលដែលមានវិបត្តិដូចជា កូវីដ-19អីហ្នឹងគឺថាច្បាប់សាសនាអ៊ីស្លាមក៏បានបន្ធូរបន្ថយឲ្យយើងថ្វាយបង្គំនៅតាមផ្ទះដោយមិនចាំបាច់ទៅថ្វាយបង្គំរួមគ្នាទេ ជាការងាររួមដែលយើងបានពិនិត្យឃើញថាទាំងបងប្អូនខ្មែរបងប្អូនខ្មែរអ៊ីស្លាមនៅកម្ពុជានេះគឺសុទ្ធតែបានគោរពប្រតិបត្តិបានយ៉ាងខ្ជាប់ខ្ជួនចំពោះរាល់ការណែនាំទាំងឡាយរបស់រាជរដ្ឋាភិបាលនិយាយដោយឡែកតែបងប្អូនសាសនាអ៊ីស្លាមយើងគឺថាគាត់មានកាតព្វកិច្ចច្រើននៅក្នុងការជួបជុំក៏ប៉ុន្តែក៏គាត់បានអនុវត្តបានយ៉ាងខ្ជាប់ខ្ជួនជាប្រចាំរហូតមកដល់សប្តាហ៍នេះ លោកអុកញ៉ាចាងវ៉ាងគណៈដឹកនាំជាន់ខ្ពស់នៃសាសនាអ៊ីស្លាមកម្ពុជាលោកបានបន្ថែមជូននៅសេចក្តីជូនដំណឹងថាបងប្អូនគឺត្រូវតែអនុវត្តនៅតាមផ្ទះរៀងៗខ្លួនខ្ញុំជឿជាក់ថាបងប្អូនសាសនាអ៊ីស្លាមកម្ពុជាគឺតែងតែបានគោរពនិងអនុវត្តយ៉ាងខ្ជាប់ខ្ជួននៅរាល់សេចក្តីណែនាំទាំងឡាយរបស់រាជរដ្ឋាភិបាលក៏ដូចជាបណ្ដាក្រសួងពាក់ព័ន្ធ ឬក៏ក្រសួងសមត្ថកិច្ចនឹងហើយនឹងលោកអង្គញាចាងវាងនៃគណៈដឹកនាំជាន់ខ្ពស់សាសនាអ៊ីស្លាមកម្ពុជាផងដែរខ្ញុំសូមអំពាវនាវចំពោះបងប្អូនសហគមន៍អ៊ីស្លាមទាំងអស់ដែលកំពុងតែប្រតិបត្តិសូមឲ្យអនុវត្តឲ្យបានខ្ជាប់ខ្ជួន
នៅការណែនាំទាំងឡាយរបស់រាជរដ្ឋាភិបាលរបស់ក្រសួងសមត្ថកិច្ចក៏ដូចជាលោកអុកញ៉ាចាងវ៉ាងគណៈដឹកនាំជាន់ខ្ពស់នៃសាសនាឥស្លាមកម្ពុជាហើយចំពោះការប្រតិបត្តិនៅការសម្លេះគូដែលត្រូវបានបែងចែកនៅតាមបណ្ដាភូមិនីមួយនីមួយក៏សូមឲ្យបងប្អូនអធិស្ឋានព្រោះថារាល់ឆ្នាំយើងមានរាប់ពាន់ឆ្នាំខ្លះទៅក៏យើងមានដល់រជិត 7,000 ក្បាលសរុបជារួមនៃបណ្ដាអង្គការសមាគមក្រៅរដ្ឋាភិបាលទាំងឡាយក៏ដូចជាស្ថាប័នរដ្ឋមួយចំនួនក៏បានផ្ដល់មកនឹងគឺថាយើងមានចំនួនច្រើនអញ្ចឹងឆ្នាំនេះយើងមានចំនួនតិចអញ្ចឹងសូមឲ្យបងប្អូនយើងនឹងគឺថាអធិស្ឋានយុគយលចំពោះអ្នកភូមិផងជាមួយគ្នាព្រោះថាវាមិនអាចបានចែកនឹងបានគ្រប់គ្នាទេអញ្ចឹងមានតែការអធិស្ឋានគ្នាទៅវិញទៅមកហើយយុគយលគ្នាព្រោះថាបើយើងទាថាទៅតែបានគ្រប់គ្នានឹងគឺថាវាបានតិចដូច្នេះសូមអំពាវនាវបងប្អូនសប្បាយរីករាយនៅថ្ងៃបុណ្យរយ៉ាជីនៅលើទឹកដីដែលមានសុខសន្តិភាពនៅក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងសូមអរគុណប្រធានសេនាធិការជាទីគោរពរដ្ឋមន្ត្រីក្រសួងកសិកម្មអាដាមវេងសខុនអញ្ជើញចុះពិនិត្យការដាំដុះបន្លែផ្លែឈើរបស់ប្រជាពលរដ្ឋខេត្តមណ្ឌលគិរីឯកឧត្តមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចុះពិនិត្យការដាំបន្លែស្ពៃក្តោបនិងស្ពៃបូកគោរបស់កសិករលោកគ្រីមិញឈៀងនៅក្រុងសែនមនោរមនិងចំការបន្លែស្ពៃបូកគោមួយកន្លែងទៀតរបស់លោកឡងនីលោកទាំងពីរនាក់បានរៀបរាប់ជូនឯកឧត្តមរដ្ឋមន្ត្រីបានជ្រាបពីដំណើរការដាំបន្លែមើលថែទាំនិងប្រមូលផលជារួមបន្លែស្ពៃក្តោបនិងស្ពៃបូកគោទីផ្សារធំគឺនៅភ្នំពេញមានតម្លៃសមរម្យសក្តីត្រូវការទីផ្សារខ្ពស់បញ្ហាចម្បងដែលពួកគាត់កំពុងប្រឈមគឺដើមទុនវិនិយោគដើម្បីពង្រីកផលិតកម្មបន្លែដូចជារោងសំណាញ់រៀបចំប្រព័ន្ធទឹកទីតាំងប្រមូលផ្ដុំនិងទូត្រជាក់បន្ទាប់ពីបានអញ្ជើញចុះពិនិត្យចំការបន្លែរួចមកឯកឧត្តមរដ្ឋមន្ត្រីបានកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់កសិករទាំងពីរនិងមានការជឿជាក់ថាទីផ្សារនិងតម្លៃបន្លែសុវត្ថិភាពនិងល្អប្រសើរជាលំដាប់ដោយសារការពេញនិយមរបស់អ្នកបរិភោគដែលគិតគូរពីសុខភាពជាចម្បងហើយអ្នកដាំក៏បានអនុវត្តតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវជាពិសេសបន្លែដែលមានប្រភពមកពីខេត្តមណ្ឌលគិរីនេះតែម្ដងដោយសារបរិស្ថានសម្រាប់ដាំបន្លែមានការលូតលាស់បានល្អនិងរសជាតិឆ្ងាញ់ពិសាទៀតផងឯកឧត្តមរដ្ឋមន្ត្រីបានណែនាំឲ្យមន្ត្រីជួយធ្វើការជាស្ពានចម្លងរវាងអ្នកផលិតនិងឈ្មួញតាមរយៈការចុះកិច្ចសន្យាផ្គត់ផ្គង់ដែលកិច្ចសន្យាអនុវត្តផលិតកម្មកសិកម្មនេះបានផ្ដល់បច្ចេកវិទ្យាកសិកម្មទំនើបដូចជាដាំបន្លែក្នុងផ្ទះសំណាញ់ប្រើប្រព័ន្ធដំណក់ទឹកនិងសាច់ប្រើប្រាស់ជីនិងថ្នាំកសិកម្មត្រឹមត្រូវតាមបច្ចេកទេសចេះសន្សំនិងផលិតជីនិងថ្នាំសម្រាប់សត្វល្អិតតាមបែបធម្មជាតិបានយកគោលការណ៍ស្ដីពីការអនុវត្តកសិកម្មល្អ GAP តមកឯកឧត្តមរដ្ឋមន្ត្រីបានអញ្ជើញពិនិត្យមើលចំការក្រូចវ័រទុរេននិងផ្លែប័ររបស់បងស្រីប្រាក់សាវីបងស្រីបានរៀបរាប់អំពីផលដំណាំជូនឯកឧត្តមរដ្ឋមន្ត្រីថាបច្ចុប្បន្នដំណាំឈើហូបផ្លែខាងលើទទួលបានផលនិងកំពុងពេញនិយមនៅលើទីផ្សារពិសេសផ្លែប័រសម្រាប់ភ្ញៀវអញ្ជើញមកពីភ្នំពេញនិងបញ្ជាទិញយកទៅភ្នំពេញឯកឧត្តមរដ្ឋមន្ត្រីវិញសខុនបានកោតសរសើរចំពោះការខិតខំប្រឹងប្រែងមើលថែទាំដំណាំបានទទួលផលយ៉ាងល្អនិងចំណូលខ្ពស់សម្រាប់ទ្រទ្រង់ជីវភាពគ្រួសារកូនកូនបានរៀនសូត្របានជ្រៅជ្រះគ្រួសារជួបជុំមានសុភមង្គលកត្តាវិជ្ជមានទាំងអស់នេះហើយគឺជាបំណងប្រាថ្នារបស់រាជរដ្ឋាភិបាលស្របពេលដែលសេដ្ឋកិច្ចកំពុងប្រឈមនឹងបញ្ហាដែលបណ្ដាលមកពីជំងឺ COVID-19 និងវិស័យមួយចំនួនកំពុងអសកម្មឯកឧត្តមរដ្ឋមន្ត្រីបានលើកទឹកចិត្តឲ្យបងស្រីត្រូវខិតខំប្រឹងប្រែងបន្ថែមទៀតទាំងទ្រឹស្ដីនិងការអនុវត្តជាក់ស្ដែងធ្វើយ៉ាងណាធានាទាំងបរិមាណនិងគុណភាពសម្រាប់ផលិតផលបន្លែផ្លែឈើក្នុងចំការរបស់បងស្រីដែលកំពុងមានសក្តានុពលទាំងក្នុងតំបន់និងក្រៅតំបន់
្រទេសសេនាជនជាទីគោរពរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដឹកនាំប្រតិភូកម្ពុជាចូលរួមកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីពិព័រណ៍នាំចូលអន្តរជាតិចិនលើកទី3ឆ្នាំ2020នៅទីស្តីការក្រសួងពាណិជ្ជកម្មឯកឧត្តមប៉ាន់សុរស័ក្ររដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានដឹកនាំគណៈប្រតិភូកម្ពុជាចូលរួមកិច្ចប្រជុំផ្សព្វផ្សាយស្ដីពីពិព័រណ៍នាំចូលអន្តរជាតិចិនលើកទី3ឆ្នាំ2020 The Three China International Expo 2020រវាងកម្ពុជាចិនដែលបានប្រព្រឹត្តទៅតាមរយៈប្រព័ន្ធវីដេអូដោយមានការសម្របសម្រួលពីធនាគារចិន Bank of China Limited និងដឹកនាំដោយលោកស៊ុនចិនហៃអគ្គនាយករងនៃការិយាល័យពិព័រណ៍នាំចូលអន្តរជាតិចិននិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលពិព័រណ៍និងសាសនិស្សិតជាតិទីក្រុងសៀងហៃសាធារណរដ្ឋប្រជាមានិតចិនថ្លែងក្នុងឱកាសនោះឯកឧត្តមរដ្ឋមន្ត្រីបានលើកឡើងអំពីទំនាក់ទំនងការទូតដ៏យូរអង្វែងរវាងកម្ពុជាចិនដែលបានបង្កើនចំណងមិត្តភាពទ្វេភាគីកាន់តែរឹងមាំពីមួយឆ្នាំទៅមួយឆ្នាំនិងបានក្លាយទៅជាមិត្តភាពដាច់ថែបមិនអាចកាត់ផ្ដាច់បានក្នុងការរួមគ្នាកសាងវឌ្ឍនភាពពិបុលភាពនិងការយល់ចិត្តយល់ថ្លើមគ្នាទៅវិញទៅមកកម្ពុជាចិនបានក្លាយជាដៃគូយុទ្ធសាស្ត្រនិងកិច្ចសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយនៅឆ្នាំ2013និងឈានដល់បង្កើតសហគមន៍វាសនារួមកម្ពុជាចិននៅឆ្នាំ2019ចំណងមិត្តភាពនៃប្រទេសទាំងពីរចាប់ផ្ដើមមានអានុភាពខ្លាំងក្លាឡើងនិងទទួលបានផលប្រយោជន៍ទាំងសងខាងជាសក្ខីកម្មទំហំពាណិជ្ជកម្មទ្វេភាគីកម្ពុជាចិនមានកំណើនជាប្រចាំគឺសម្រេចបានជាង60,000,000 ដុល្លារនៅឆ្នាំ2018និងហក់ឡើងដល់ប្រមាណ8,000,000 ដុល្លារនៅឆ្នាំ2019ដើម្បីធ្វើឲ្យកាន់តែស៊ីជម្រៅនៃកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងពាណិជ្ជកម្មរដ្ឋាភិបាលនៃប្រទេសទាំងពីរបានបដិញ្ញាខិតខំពង្រីកទំហំពាណិជ្ជកម្មទ្វេភាគីឲ្យដល់10,000,000 ដុល្លារនាឆ្នាំ2023ខាងមុខឯកឧត្តមរដ្ឋមន្ត្រីបានមានតម្លៃខ្ពស់ចំពោះការរៀបចំពិព័រណ៍នាំចូលអន្តរជាតិចិនហើយបានគូសបញ្ជាក់ថាព្រឹត្តិការណ៍ពិព័រណ៍ពាណិជ្ជកម្មដ៏មហិមានេះពិតជាមានសារៈសំខាន់សម្រាប់បណ្ដាប្រទេសចូលរួមទាំងអស់ទាំងវិស័យសាធារណៈនិងវិស័យឯកជនដោយមានឱកាសបានចូលរួមផ្សព្វផ្សាយផលិតផលសេវាកម្មនិងគម្រោងវិនិយោគនិងបានជួបចរចាពាណិជ្ជកម្មដោយផ្ទាល់ជាមួយដៃគូថ្មីៗរបស់ខ្លួនក្នុងការចូលរួមទាំងពីរលើកកន្លងទៅកម្ពុជាបានបញ្ជូនក្រុមហ៊ុនធំៗពាក់ព័ន្ធវិស័យស្រីអង្គរវិស័យសំណង់និងអចលនទ្រព្យទៅចូលរួមដើម្បីតែកទាញការចាប់អារម្មណ៍និងស្វែងរកដៃគូសហការឬវិនិយោគរួមគ្នាក្នុងអំឡុងពេលពិព័រណ៍នោះក្រុមហ៊ុន Green Trade កម្ពុជាក៏បានចុះនុសារណៈយកយល់ទិញលក់អង្គរជាមួយដៃគូ COFCO ចិនផងដែរចំពោះវិស័យសាធារណៈវិញប្រតិភូកម្ពុជាបានចូលរួមក្នុងព្រឹត្តិការណ៍ធំៗដូចជាជំនួបចរចាទ្វេភាគីស្ដីពីការផ្លាស់ប្ដូរពាណិជ្ជកម្មវិនិយោគទេសចរណ៍និងវប្បធម៌កម្ពុជាចិនសន្និសីទកំពូលស្ដីពីគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនិងកិច្ចសហប្រតិបត្តិការអន្តរជាតិនិងវេទិកាធុរកិច្ចនិងវិនិយោគជាដើមឆ្លៀកក្នុងឱកាសនោះដែរឯកឧត្តមរដ្ឋមន្ត្រីបានស្នើសុំភាគីចិនជួយពន្លឿនការចរចាពិធីសារអនាម័យនឹងភូតគាមអនាម័យលើផលិតផលកសិកម្មមួយចំនួនទៀតដើម្បីឈានទៅចុះហត្ថលេខាសម្រាប់នាំចេញផ្លែមៀនត្រកានៀកម្នាស់ទុរេនម្រេចក្រូចស្វាយចន្ទីស្ករសដូងនិងសម្បុកទឹកមាត់ត្រជាកម្មលក្ខនឹងលក្ខកន្លងទៅកម្ពុជានិងចិនបានចុះពិធីសារអនាម័យនឹងភូតគាមអនាម័យជាបន្តបន្ទាប់ក្នុងការនាំចេញកសិផលពីកម្ពុជាទៅកាន់ប្រទេសចិនរួមមានអង្ករដំឡូងមីពោតចេកនិងផ្លែស្វាយលើពីនេះឯកឧត្តមរដ្ឋមន្ត្រីក៏បានស្នើភាគីចិនឲ្យជួយគាំទ្រអភិវឌ្ឍធុរកិច្ចដែលកំពុងងើបឡើងដូចជាសេដ្ឋកិច្ចឌីជីថលធុរកិច្ចតាមប្រព័ន្ធអេឡិចត្រូនិកជាដើមលក្ខនឹងលក្ខនិងជួយកម្ពុជារៀបចំរចនាសម្ព័ន្ធឧស្សាហកម្មឲ្យប្រសើរឡើងនិងលើកកម្រិតឧស្សាហូបនីយកម្មស្របតាមការវិវត្តនៃសេដ្ឋកិច្ចសកលផងដែរឆ្លើយតបចំពោះការអញ្ជើញពីភាគីចិនវិញឯកឧត្តមរដ្ឋមន្ត្រីបានជម្រាបជូនភាគីចិនថាកម្ពុជាបានត្រៀមលក្ខណៈចូលរួមពិព័រណ៍ទំនិញនាំចូលអន្តរជាតិចិនលើកទី3ពីថ្ងៃទី5ដល់ថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020នៅទីក្រុងសៀងហៃជាមួយនឹងក្តីរំពឹងថាស្ថានភាពនៃការរាតត្បាតនៃជំងឺ COVID-19 លើពិភពលោកនឹងត្រូវបានគ្រប់គ្រងបាននិងមានជើងហោះហើរជាប្រក្រតីឡើងវិញឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាក់បន្ថែមថាក្រសួងពាណិជ្ជកម្មបានត្រៀមខ្លួនជាស្រេចដើម្បីរៀបចំពលាជាតិកម្ពុជាមួយនិងសម្របសម្រួលដឹកនាំវិស័យឯកជនទៅចូលរួមក្នុងព្រឹត្តិការណ៍នេះ
ដោយជាការចូលរួមពីលើកន្លងទៅផងដែរទស្សនិកជនជាទីគោរពនៅឯខេត្តឧត្តរមានជ័យអណោះវិញឃើញថាប្រធានគណៈកម្មការទី3រដ្ឋសភាជំរុញឲ្យអាជ្ញាធរខេត្តឧត្តរមានជ័យគិតគូរពីការអភិវឌ្ឍពង្រឹងសហគមន៍បង្កើតការបណ្ដុះបណ្ដាលវិស័យកសិកម្មឯកឧត្តមលោកសុផាតប្រធានគណៈកម្មការទី3នៃរដ្ឋសភាបានមានប្រសាសន៍ថាខេត្តឧត្តរមានជ័យជាខេត្តតាក់ទាញវិស័យកសិកម្មធ្វើឲ្យប្រជាពលរដ្ឋមានភាពសុខសប្បាយនិងរក្សាកេរ្តិ៍ឈ្មោះវិស័យកសិកម្មដូច្នេះត្រូវគិតគូរពីការអភិវឌ្ឍការពង្រឹងសហគមន៍បង្កើតការបណ្ដុះបណ្ដាលនិងត្រូវសិក្សាគម្រោងរយៈពេលខ្លីវែងដោយសារខេត្តមួយនេះជាខេត្តជាប់ព្រំដែនប្រទេសថៃដែលត្រូវមានទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាមួយគ្នាលើគ្រប់វិស័យឯកឧត្តមលោកសុផាតមានប្រសាសន៍យ៉ាងដូចនេះក្នុងឱកាសដឹកនាំសមាជិកគណៈកម្មការផែនការវិនិយោគកសិកម្មអភិវឌ្ឍជនបទបរិស្ថាននិងធនធានទឹកនៃរដ្ឋសភានិងតំណាងមកពីក្រសួងស្ថាប័នពាក់ព័ន្ធនិងវិស័យទទួលបន្ទុករបស់គណៈកម្មការជួបប្រជុំនិងពិភាក្សាការងារជាមួយឯកឧត្តមប៉ែនកុសលអភិបាលខេត្តឧត្តរមានជ័យឯកឧត្តមស៊ីប្រសិទ្ធប្រធានក្រុមប្រឹក្សាខេត្តនិងមន្ត្រីពាក់ព័ន្ធក្នុងវិស័យទទួលបន្ទុករបស់គណៈកម្មការនៅក្នុងសាលប្រជុំសាលាខេត្តឧត្តរមានជ័យក្នុងជំនួបពិភាក្សាការងារជាមួយថ្នាក់ដឹកនាំខេត្តឧត្តរមានជ័យគណៈកម្មការទី3នៃរដ្ឋសភាបានគូបញ្ជាក់ថាបេសកកម្មរបស់គណៈកម្មការនៅពេលនេះគឺចង់ស្វែងយល់អំពីស្ថានភាពភូមិសាស្ត្រទូទៅការអនុវត្តច្បាប់នានាប្រមូលព័ត៌មានអំពីប្រសិទ្ធភាពនៃការអនុវត្តច្បាប់របស់ខេត្តលទ្ធផលការងារការលំបាកបញ្ហាប្រឈមវិធានការដោះស្រាយរបស់ខេត្តដើម្បីរួមគ្នារកដំណោះស្រាយនិងទិសដៅការងារនាពេលខាងមុខក៏ដូចជាពិនិត្យមើលពីភាពរីកចម្រើននិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋឯកឧត្តមប៉ែនកុសលបញ្ជាក់ថាការងារដែលជាអាទិភាពដែលរដ្ឋបាលខេត្តកំពុងអនុវត្តគឺការពារបង្ការនិងទប់ស្កាត់ការរីករាលដាលចូលសហគមន៍នៃជំងឺ COVID-19 បានយ៉ាងមានប្រសិទ្ធភាពលើកកម្ពស់ខឿនការពារជាតិពង្រឹងទំនាក់ទំនងជាមួយប្រទេសជិតខាងបានល្អពិសេសការអភិវឌ្ឍតាមព្រំដែនពង្រឹងនិងវិនិយោគនៅតំបន់ច្រកព្រំដែនស្របតាមយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលលើកកម្ពស់វិស័យកសិកម្មនិងកសិឧស្សាហកម្មដោយគៀងគងក្រុមហ៊ុនវិនិយោគនានាមកវិនិយោគនៅក្នុងខេត្តលើដំណាំកៅស៊ូអំពៅល្ហុងខ្វងស្វាយពោតម្រេចនិងដំឡូងមីជាដើមដែលរួមចំណែកជួយស្វែងរកការងារជួយប្រជាពលរដ្ឋកាត់បន្ថយចំណាក់ស្រុកនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋពង្រឹងសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈការខិតខំប្រឹងប្រែងកែលម្អនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋតាមរយៈការបម្រើសេវាសាធារណៈឯកឧត្តមប៉ែនកុសលបានបន្ថែមទៀតថាការងារអន្តរភាពមួយទៀតគឺការរៀបចំកាត់ជ្រៀតដីចេញពីផែនទីជំរកដែលការពារទេសភាពនិងគម្របព្រៃឈើដើម្បីរដ្ឋបាលខេត្តអាចរៀបចំផែនការប្រើប្រាស់ដីក៏ដូចជាផ្ដល់ជាកម្មសិទ្ធិស្របច្បាប់ជូនបងប្អូនប្រជាពលរដ្ឋដែលនៅកំពុងរស់នៅកណ្ដាប់និងអាស្រ័យផលចាក់ស្ដែងក្នុងតំបន់នោះស្របតាមអនុសាសន៍ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបន្ទាប់ពីបានបញ្ចប់កិច្ចប្រជុំនិងពិភាក្សាការងារជាមួយថ្នាក់ដឹកនាំខណ្ឌរដ្ឋមានជ័យរួចមកគណៈកម្មការទី3នៃរដ្ឋសភាក៏បានបន្តដំណើរចុះពិនិត្យនិងសិក្សាស្វែងយល់ពីទីតាំងប្រឡាយស្រែងទី1ស្ថិតនៅក្នុងភូមិគោកពងរោឃុំជើងទៀនស្រុកចុងកាខេត្តឧត្តរមានជ័យផងដែរលោកអ្នកនេះជាទីមិត្តព័ត៌មានជាបន្តនៅឯខេត្តតាកែវឃើញថាតំណាងរាស្ត្រមណ្ឌលខេត្តតាកែវបានប្រគល់រថយន្តសង្គ្រោះបន្ទាន់ចំនួន2គ្រឿងជូនមន្ទីរពេទ្យបងឯកអង្គរកាពិធីប្រគល់រថយន្តសង្គ្រោះបន្ទាន់ចំនួន2គ្រឿងជូនដល់មន្ទីរពេទ្យបង្អែកអង្គរការបានប្រពុតធ្វើក្រាមធិបតីភិបឯកឧត្តមបណ្ឌិតសភាចាចិនសរុនតំណាងរាស្ត្រមណ្ឌលខេត្តតាកែវនិងលោកជំទាវឯកឧត្តមឧទ្ធាអភិបាលនៃគណៈអភិបាលខេត្តតាកែវលោកបញ្ចាំបណ្ឌិតនុតស៊ីណាតប្រធានមន្ទីរសុខាភិបាលខេត្តតាកែវនិងលោកកៅវិសែលអភិបាលស្រុកត្រាំកក់បានមានប្រសាសន៍ថាក្រុមការជួយឧបត្ថម្ភគាំទ្រពីឯកឧត្តមបណ្ឌិតសភាចារ្យច័ន្ទសរុននិងលោកជំទាវរួមទាំងក្រុមការងារគ្រប់លំដាប់ថ្នាក់ពិនិត្យជារួមការអភិវឌ្ឍមូលដ្ឋានការកសាងសេដ្ឋកិច្ចជីវភាព
និងសុខុមាលភាពតាមរយៈការស្ដារនិងជួសជុលហេដ្ឋារចនាសម្ព័ន្ធមានការរីកចម្រើនគួរឲ្យកត់សម្គាល់ជាពិសេសនាពេលបច្ចុប្បន្នមានសមត្ថភាពថ្មីៗជាច្រើនត្រូវបាននៅកំពុងដាក់សម្ពោធដោយប្រើប្រាស់និងបើកការដ្ឋានសាងសង់ថ្មីជាបន្តបន្ទាប់ជាក់ស្ដែងថ្ងៃនេះរថយន្តសង្គ្រោះបន្ទាន់ពីរគ្រឿងដែលនឹងត្រូវប្រគល់ជូនមន្ទីរពេទ្យបង្អែកអង្គរការនាពេលបន្តិចទៀតនេះគឺបានមកពីការជួយឧបត្ថម្ភគ្រប់គ្រងពីសប្បុរសជននានាដើម្បីជួយសម្រួលដល់ការដឹកជញ្ជូនអ្នកជំងឺមកកាន់មន្ទីរពេទ្យសម្ដៅលើកកម្ពស់ការផ្ដល់សេវាសុខាភិបាលជូនប្រជាពលរដ្ឋឯកឧត្តមអ៊ុចភីអភិបាលនៃគណៈអភិបាលខេត្តតាកែវនិងឯកឧត្តមមដិសសភាចារ្យច័ន្ទសរុនបានមានប្រសាសន៍គូបញ្ជាក់ថាកន្លងមកនេះបងប្អូនប្រជាពលរដ្ឋនៅស្រុកត្រាំកក់នៃខេត្តតាកែវខេត្តកំពតនិងខេត្តកំពង់ស្ពឺតែងបានកោតសរសើរនិងមានតម្លៃខ្ពស់ដល់ថ្នាក់ដឹកនាំនិងមន្ត្រីបុគ្គលិកនៃមន្ទីរពេទ្យបង្អែកខេត្តតាកែវនិងមន្ទីរពេទ្យបង្អែកអង្គរការទាំងអស់ដែលតែងតែបានយកចិត្តទុកដាក់ជួយពិនិត្យព្យាបាលជំងឺជូនពួកគាត់បានយ៉ាងល្អប្រសើរដែលនេះជាការមួយល្អនិងសូមបន្តជាការងារដ៏ល្អនេះជាបន្តទៀតនៅក្នុងឱកាសនេះដែរឯកឧត្តមបណ្ឌិតសភាចារ្យបានស្នើដល់លោកប្រធានមន្ទីរពេទ្យបង្អែកខេត្តតាកែវសូមជួយពិនិត្យលទ្ធភាពនិងសិក្សាឲ្យបានម៉ត់ចត់ដើម្បីរៀបចំជាគម្រោងដើម្បីធ្វើការស្នើសុំទៅថ្នាក់ដឹកនាំក្រសួងសុខាភិបាលដើម្បីពិនិត្យលទ្ធភាពនិងសម្រេចក្នុងការជួយសាងសង់អគារបន្ថែមព្រមទាំងជួយបណ្ដុះបណ្ដាលជំនាញបន្ថែមទៅដល់មន្ត្រីបុគ្គលិកនៅក្នុងមន្ទីរពេទ្យបង្អែកអង្គរការដើម្បីបំពេញនិតតម្រូវការផ្នែកសុខាភិបាលជូនដល់បងប្អូនប្រជាពលរដ្ឋរស់នៅក្នុងមូលដ្ឋាននេះនិងបងប្អូនប្រជាពលរដ្ឋដែលមានទីតាំងជាប់នឹងព្រំដែននៃស្រុកត្រាំកក់ខេត្តតាកែវដោយពុំចាំបាច់ធ្វើដំណើរទៅទទួលការពិនិត្យព្យាបាលនៅមន្ទីរពេទ្យខេត្តឬរាជធានីភ្នំពេញឡើយលើករណីមួយចំនួនឯកឧត្តមមន្ត្រីសភាចារ្យច័ន្ទសរុនបានមានប្រសាសន៍បញ្ជាក់ថាបច្ចុប្បន្ននេះប្រជាពលរដ្ឋយើងគ្រប់រូបមានការចាប់អារម្មណ៍ខ្ពស់ទៅលើសុខភាពតខ្លួននិងទាមទារនៅសេវាសុខាភិបាលដែលពូកែនឹងច្បាស់លាស់នៅក្នុងមូលដ្ឋានរបស់ខ្លួនដើម្បីកាត់បន្ថយចំណាយនៅក្នុងជីវភាពគ្រួសាររបស់ខ្លួនឆ្លៀកក្នុងឱកាសដ៏វិសេសវិសាលនេះដែរឯកឧត្តមមន្ត្រីសភាចារ្យច័ន្ទសរុននិងលោកជំទាវបានអញ្ជើញប្រគល់អំណោយអនុស្សាវរីយ៍ជូនប្រជាពលរដ្ឋក្រីក្រមកពីបណ្ដាឃុំក្នុងស្រុកត្រាំកក់ចំនួន50គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមសាប៊ូ2ដុំទឹកត្រី2យួរក្រមា1អំបិល1គីឡូក្រាមនិងថវិកា 15,000 រៀលនិងព្រមទាំងបានអញ្ជើញប្រគល់រថយន្តសង្គ្រោះបន្ទាន់2គ្រឿងជូនមន្ទីរពេទ្យបង្អែកអង្គរការផងដែរលោកអ្នកនាងជាទីមេត្រីប្រជាពលរដ្ឋប្រមាណ97គ្រួសារនៅក្នុងសង្កាត់កោះដាច់ខណ្ឌជ្រោយចង្វាបានទទួលបានក្រីក្រពីរាជរដ្ឋាភិបាលកម្ពុជាប្រជាពលរដ្ឋក្រីក្រចំនួន97គ្រួសាររស់នៅក្នុងសង្កាត់កោះដាច់ខណ្ឌជ្រោយចង្វារាជធានីភ្នំពេញថ្លែងអំណរគុណចំពោះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានយកចិត្តទុកដាក់និងផ្ដល់បានសមត្ថៈឬបានក្រីក្រដើម្បីទទួលប្រាក់ឧបត្ថម្ភក្នុងគណៈពេលដែលក្រុមគ្រួសារពលរដ្ឋទាំងនេះកំពុងជួបប្រទះការខ្វះខាតដោយសារបញ្ហា COVID-19 ឯកឧត្តមនប់ចន្ទរិនប្រធានក្រុមការងាររដ្ឋាភិបាលចៅជួសង្កាត់កោដាច់និងលោកប៉ាត់អែលចៅសង្កាត់ព្រមទាំងសមាជិកក្រុមប្រឹក្សាសង្កាត់បានចោះចែកបានសមត្ថៈដល់ប្រជាជនក្រីក្រទាំង97គ្រួសារដោយផ្ទាល់ដៃឯកឧត្តមនប់ចន្ទរិនប្រាប់ប្រជាពលរដ្ឋថានេះជាការយកចិត្តទុកដាក់របស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានប្រកាសដាក់ចេញនូវកម្មវិធីផ្ដល់សាច់ប្រាក់ជូនប្រជាពលរដ្ឋដែលមានជីវភាពក្រីក្រនិងជនងាយរងគ្រោះដោយសារផលប៉ះពាល់នៃជំងឺ COVID-19 នៅទូទាំងប្រទេសនិងបានបញ្ចេញប្រាក់125លានដុល្លាររួចទៅហើយហើយរាជរដ្ឋាភិបាលនឹងត្រៀមបញ្ចេញថវិកាបន្តទៀតបើសិនជាហេតុការណ៍ផលប៉ះពាល់នៃជំងឺ COVID-19 នេះអបបន្លាយបន្តទៀតប៉ុន្តែរាជរដ្ឋាភិបាលនឹងបញ្ឈប់សកម្មភាពវិញផងដែរបើសិនជាស្ថានភាពបានប្រសើរឡើងឯកឧត្តមនប់ចន្ទរិនបានជម្រាបជូនពីផលប៉ះពាល់នៅចំពោះមុខនិងទៅអនាគតលើវិស័យសេដ្ឋកិច្ចដោយសារបញ្ហា COVID-19 ដែលតម្រូវឲ្យយើងបន្តអត់ធ្មត់និងត្រូវជឿជាក់លើការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីទៅលើបញ្ហាគ្រប់គ្រងសេដ្ឋកិច្ចកម្ពុជាដែលជាផលប៉ះពាល់របស់ពិភពលោកទាំងមូលឯកឧត្តមបានបន្តថា
គោលការណ៍រក្សាគម្លាតសង្គមនិងវិធានការនានាតាមការកំណត់របស់ក្រសួងសុខាភិបាលនឹងត្រូវបន្តរក្សាការប្រុងប្រយ័ត្នក្នុងការបង្ការនិងការពារនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៃរលកទី2ខណៈពេលដែលពិភពលោកកំពុងប្រឈមមុខនឹងការរីករាលដាលយ៉ាងខ្លាំងដោយសារជំងឺមួយនេះឯកឧត្តមបានឲ្យប្រជាពលរដ្ឋដែលបានទទួលបានសមត្ថភាពរួចហើយអញ្ជើញទៅសាលាសង្កាត់ដើម្បីចុះឈ្មោះនិងទៅបើកប្រាក់ឧបត្ថម្ភនៅតាមបញ្ជរវិញគ្រប់ទីកន្លែងឯកឧត្តមនប់ចន្ទរិនបានចោះចែកបានសមត្ថភាពជុំប្រជាពលរដ្ឋក្រីក្រជួបការលំបាកនិងទទួលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 លើកទី2ឆ្នាំ2020ចំនួន97គ្រួសារក្នុងនោះក្រ1ចំនួន25គ្រួសារក្រ2ចំនួន72គ្រួសារដែលរៀបចំឡើងនៅតាមភូមិទាំង5ស្មើនឹង5ទីតាំងដើម្បីចូលរួមរំលែកទុក្ខជាមួយលោកជំទាវជាភរិយានៃក្រុមគ្រួសារសពឧត្តមសេនីតោរុំហុយព្រមទាំងនេតិហាននេតិហានរងនិងពលទាហានក្នុងបញ្ជាការដ្ឋានយុទ្ធភូមិភាគទី1កងទ័ពជើងគោកនារសៀថ្ងៃសុក្រទី31ខែកក្កដាឆ្នាំ2020នេះអាដាមម្ដំសនីឯកសៅសរឿនអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាអនុប្រធានគណៈកម្មាធិការរៀបចំបុណ្យសពថ្នាក់អាដាមសនីឧត្តមនាវីក្រសួងការពារជាតិព្រមទាំងសមាជិកអមដំណើរបានអញ្ជើញចូលរួមអុជធូបគោរពវិញ្ញាណក្ខន្ធនិងបានផ្ដល់ថវិកាគោលនយោបាយរបស់ក្រសួងការពារជាតិចំនួនជាង30លានរៀលផ្ដល់ជូនលោកជំទាវជាភរិយានៃក្រុមគ្រួសារសពឧត្តមសនីតោរំហើយដល់មរណដ្ឋាននៃក្រុមគ្រួសារសពស្ថិតក្នុងភូមិរាជានគរសង្កាត់ស្ទឹងត្រែងក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងសម្រាប់រៀបចំធ្វើបុណ្យទៅតាមប្រពៃណីសាសនានិងបែបពិធីការកងទ័ពឲ្យបានសមរម្យសូមបញ្ជាក់ថាសពឧត្តមសនីតោស្ទឹងត្រែងអតីតនាយរងសេនាធិការយុទ្ធភូមិភាគទី1កងទ័ពជើងគោកនៃកងយុទ្ធពលខេមរភូមិន្ទដែលបានទទួលមរណភាពនាថ្ងៃច័ន្ទទី27ខែកក្កដាឆ្នាំ2020ក្នុងជំនមីយុ65ឆ្នាំដោយរោគគីពីតក្នុងនាមសម្តេចបិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអាដាមម្ដំស្នេហ៍ឯកសារសរឿនបានជួបសំណេះសំណាលជាមួយក្រុមគ្រួសារសពដោយអាដាមបានបញ្ជាក់ពីការដោះស្រាយថវិកាគោលនយោបាយឧបត្ថម្ភសម្រាប់ពិធីបុណ្យសពនាពេលនេះគឺបានមកដោយកំណត់ប្រដូចផ្ដើមដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងថ្នាក់ដឹកនាំរបស់ក្រសួងការពារជាតិអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទដែលជានាយកការសម្តេចតេជោនិងសម្តេចកតេប្រធបណ្ឌិតតែងតែកត់គូខ្ពស់និងយកចិត្តទុកដាក់បំផុតចំពោះសុខទុក្ខរបស់នីតិហ៊ាននីតិហ៊ានរងនិងពលទាហានក្នុងកងយុទ្ធពលខេមរភូមិន្ទព្រមទាំងបងប្អូនគ្រួសារអតីតយុទ្ធជនទាំងអស់ទោះស្ថិតក្នុងការគ្រប់គ្រងឬចូលនិវត្តន៍ហើយក៏ដោយក៏ប្រមុខរាជរដ្ឋាភិបាលបានបីបាច់ថែរក្សាជានិច្ចព្រមទាំងបានកសាងនៅមជ្ឈមណ្ឌលនិងផ្ទះស្នាក់នៅជាច្រើនកន្លែងនៅតាមតំបន់ព្រំដែនដើម្បីជាការលើកទឹកចិត្តដល់ញាតិមិត្តនិងក្រុមគ្រួសារនៃសពពិសេសបានឆ្លើយតបទៅនឹងការដឹងគុណដ៏ខ្ពង់ខ្ពស់ចំពោះការបូជាអាយុសង្ខាររបស់នីតិហានយើងដែលបានបូជាសាច់ស្រស់ឈាមស្រស់ក្នុងបុព្វហេតុសុខសន្តិភាពនារយៈពេលកន្លងមកអាដាមប្រធានប្រតិភូបានសម្ដែងនឹងការចូលរួមរំលែកទុក្ខជាមួយលោកជំទាវជាភរិយានិងក្រុមគ្រួសារសពឧត្តមសេនីតោរំហុយដោយអាដាមបានសម្ដែងនៅសមណចិត្តចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំនិងសោកស្ដាយជាទីបំផុតចំពោះការបាត់បង់នៅឧត្តមស្វាមីជាឪពុកជាជីតានិងនីតិហានចាន់ខ្ពស់មួយរូបដែលកន្លងមកបានចូលរួមចំណែកបម្រើក្នុងបុព្វហេតុសុខសន្តិភាពនិងភាពសុខសាន្តជូនប្រជាជននៅគ្រប់កលៈទេសៈ